ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺយើងធ្វើកូនត្រីបំពងជាមួយម្សៅបងប្អូនចាកូនត្រីនេះដែរគឺទម្ងន់តែ2ខាំទេពេលដែលយើងទិញពីផ្សារមកហើយល្អិតតូចៗល្អមែនតើបងប្អូននេះបងប្អូនអើយឡើងស្មើគ្នាតែម្ដងហើយចំពោះកូនត្រីនេះដែរគឺយើងមិនបាច់ចាំវះពោះកាត់ក្បាលកាត់អីទេដោយសារតែកូនត្រីតូចអញ្ចឹងវាមិនសូវជាមានអាចច្រើនទេបងប្អូនមកវិញតិចតិចទេអញ្ចឹងហើយយើងអាចបំពងវាទាំងមូលតែម្ដងក៏បានឥឡូវនេះខ្ញុំប្រើពងទាមកគ្របហើយនឹងម្សៅបំពងស្រួយចំពោះម្សៅបំពងស្រួយនេះបងប្អូនអាចប្រើម៉ាក់អីក៏បានដែរយើងយកមកបំពងកូនត្រីរបស់យើងទៅស្រួយល្អណាស់ស្រួយដូចតែគ្នាទេបងប្អូនប្រើម៉ាក់ណាក៏ដូចម៉ាក់ណាដែរអញ្ចឹងណាហើយខ្ញុំចាក់ម្សៅនេះចូលជាមួយនឹងពងទាមកគ្របនឹងមកហើយបន្តមកទៀតនឹងគឺខ្ញុំដាក់បន្ថែមអំបិលសុខខ្នងបន្តិចចូលក្នុងម្សៅហ្នឹងបងប្អូនហើយបន្តពីដាក់អំបិលចូលហើយហ្នឹងក៏ចាក់ទឹកចូលបន្តិចដែរដើម្បីឲ្យងាយស្រួលច្របល់ចំពោះទឹកវិញដាក់មកតិចតិចល្មមមកណាកុំដាក់ច្រើនពេកអាចនឹងរាវបងប្អូនចាពេលរាវទៅដាក់ជាមួយត្រីវាអត់ជាប់ជាមួយសាច់ត្រីរបស់យើងទេវាត្រីដោយត្រីម្សៅដោយម្សៅហើយអញ្ចឹងហើយយើងដាក់វាខាប់ខាប់ទៅបានហើយហើយរោយម្រេចបន្តិចមកបងប្អូនដើម្បីឲ្យមានក្លិនឈ្ងុយហើយបន្ទាប់មកទៀតធ្វើការច្របល់ឲ្យវាបែកម្សៅឲ្យចូលជាតិគ្នាកុំឲ្យដុំដុំបងប្អូនហើយបន្ទាប់មកទៀតហ្នឹងគឺយកត្រីរបស់យើងនេះមកដាក់ចូលតែម្ដងចាចំពោះត្រីនេះគឺខ្ញុំយើងសម្អាតរួចរាល់ហើយបងប្អូនគ្រាន់ថាយើងអត់វះពោះអត់កាត់ក្បាលអីហើយបន្ទាប់ពីដាក់កូនត្រីចូលហើយហ្នឹងក៏ធ្វើការច្របល់ម្ដងទៀតទៅដើម្បីឲ្យកូនត្រីរបស់យើងចូលគ្នាជាមួយម្សៅនេះបងប្អូនខាប់ល្អមែនតើហើយបន្ទាប់មកទៀតហ្នឹងគឺខ្ញុំទុកត្រីហ្នឹងជាមួយម្សៅរយៈពេល5នាទីដើម្បីឲ្យម្សៅហ្នឹងវារីកជាប់គ្នាជាមួយនឹងត្រីមុននឹងយើងយកទៅបំពងណាចា៎ហើយបន្ទាប់មកទៀតហ្នឹងគឺយើងរៀបចំដាក់ឆ្នាំងខ្ទះចាក់ប្រេងឲ្យក្តៅលើបងប្អូនតែឥឡូវនេះគឺយើងចាក់ប្រេងឆាចូលហើយបងប្អូនចា៎បន្ទាប់ពីចាក់ចូលហើយគឺទុកប្រេងឆារបស់យើងនេះឲ្យក្តៅនេះបងប្អូនយកខ្ញុំយកម្សៅបន្តិចមកដាក់ចូលទៅឃើញថាម្សៅរបស់យើងវានេះចេញពពុះពុះបែបនេះគឺក្តៅហើយអញ្ចឹងហើយចាប់ដើមដួសត្រីរបស់យើងដាក់ម្ដងទៅចូលណាបងប្អូនចាដួសមកម្ដងមកប៉ុណ្ណឹងដាក់ចូលមកហើយបន្តមកទៀតហ្នឹងគឺយកវែកឆាដើម្បីសកាត់ពីលើត្រីណាដែលកោងលើគ្នាដើម្បីឲ្យវាមានប្រទេសស្ដាងដើម្បីត្រីរបស់យើងឆាប់ឆ្អិនល្អបន្តពីដាក់បានមួយហើយហ្នឹងគឺយើងដួសដាក់មួយទៀតចឹងមកបងប្អូនដាក់បន្តហើយបន្តមកទៀតហ្នឹងគឺយើងធ្វើការប្រែកូនត្រីដែលយើងដាក់ទៅវងគេបងប្អូនចាដើម្បីកុំឲ្យវាខ្លោចប្រែម្ខាងទៀតមកបំពងឲ្យវាឡើងពណ៌បែបនេះដូចម្ខាងហ្នឹងទៅគឺឆ្អិនហើយរួចរាល់ជាការសរាចាចំពោះការធ្វើនេះគឺងាយស្រួលស្រួលទេហើយចំពោះគ្រឿងផ្សំវិញក៏អត់មានអីពិបាកដែរដូចដែលខ្ញុំបានបង្ហាញបងប្អូននៅក្បាលវីដេអូអញ្ចឹងហើយបន្តមកទៀតហ្នឹងគឺយើងដួសដាក់បំពងបដាបន្តគ្នាបងប្អូនណាត្រូវប្រែយើងប្រែមកណាមើលតែឆ្នាំងរៀងស្រឡះហើយហ្នឹងយើងក៏ចាប់ផ្ដើមវែកកន្លែងដើម្បីដួសត្រីរបស់យើងនេះមកបំពងម្ដងទៀតមកបន្ថែមទៀតអញ្ចឹងណាហើយបើសិនជាដុំណាឆ្អិនគឺយើងស្រង់ចេញមកបងប្អូនចា៎ហើយឥឡូវនេះឃើញថាកូនត្រីបំពងរបស់យើងនេះមានពណ៌ស្អាតមែនតើមើលទៅទំនងស្រួយឆ្ងាញ់ណាបងប្អូនហើយមើលទៅពណ៌ឡើង smooth ល្អមែនតើហើយមើលទៅទំនងខ្លាំងណាហើយនេះឥឡូវនេះម្ដុំនេះគឺថាឆ្អិនហើយបងប្អូនខ្ញុំចាប់ផ្ដើមរៀបចំស្រង់វាហើយចាស្រង់វាឲ្យយើងសោះពេងទៅយើងដាក់នៅចានមួយដាច់ដោយឡែកចឹងណាបងប្អូនហើយបន្តមកទៀតនោះសេរីកន្លែងនេះដើម្បីបំពងកូនត្រីរបស់យើងបន្តទៀតចឹងណាបងប្អូនចានេះបងប្អូនឲ្យបាន4ដុំហើយអញ្ចឹងដុំដំបងគេជិតស្រងហើយចារៀបចំស្រងឲ្យមិនឃើញយើងស្ទើដំបងថាស្រងមកដល់ពេលឃើញយើងស្ទើក៏ចាប់វាត្រឡប់ម្ដងទៀតមកអញ្ចឹងហើយទុកឲ្យវារៀងស្រួយបន្តិចក្រៀមបន្តិចគឺថាឆ្ងាញ់តែម្ដងនេះម្ដុំនេះគឺថាស្រួយហើយបងប្អូនមើលទៅរៀងដូចផ្លូវមន់តែម្ដងណាបងប្អូនចារៀងដូចផ្លូវមន់អញ្ចឹងហើយចំពោះផ្លើងវិញបងប្អូនកុំបើកផ្លើងខ្លាំងពេកអាចនឹងខ្លោចម្សៅនឹងអីអញ្ចឹងទៅសាច់ត្រីខាងក្នុងយើងអត់តន់ឆ្អិនខ្លោចម្សៅក្រៅក៏វាអត់ឆ្ងាញ់ដែរខាតអញ្ចឹងណាចាឥឡូវម្ដុំដំបងគេនេះគឺឆ្អិនហើយចាប់ផ្ដើមស្រង់ចេញមកបងប្អូនស្រង់ដាក់ចានទុកមួយឡែកសិនហើយយើងក៏ចាប់ផ្ដើមបំពងត្រីដាក់បន្តនោះចាបំពងបន្តគ្នាហើយអាអ្នកដាក់មុនដាក់អីនោះគឺយើងស្រង់វាបដាទៅតាមនឹងដែរមើលតាមសភាពវាបងប្អូនណាត្រូវអាចស្រង់បានគឺយើងស្រង់អញ្ចឹងមកបំពងកូនត្រីទេប៉ុន្តែក្នុងចិត្តមើលទៅកូនត្រីនេះរៀងដូចផ្លូវមន់អញ្ចឹងគិតថាកូនឯងនឹងកំពុងតែបំពងផ្លូវមន់ណាបងប្អូនទំនងដែរព្រោះអីវាសេរីចាឲ្យបន្តពីយើងស្រង់បាន2ដុំហើយនេះក៏រៀងស្រឡះឆ្នាំងដែរយើងក៏ចាប់ផ្ដើមដួសកូនត្រីរបស់យើងនេះដាក់បំពងបន្តគ្នាមកណាបងប្អូនរហូតតទៅអស់កូនត្រីរបស់យើងពីនៅក្នុង
ប្រអប់នឹងទៅប្រអប់ដែលយើងបានលេងម្សៅលេងកូនត្រីមិញណាចាយើងបំពងម្ដងតិចម្ដងតិចចឹងដូចខ្ញុំបានបង្ហាញបងប្អូនចឹងហើយឆ្អិនណាឆ្អិនមុនយើងស្រង់មុនណាដាក់ខោយើងផែត្រឡប់តាមនឹងទៅហើយចំពោះកូនត្រីបំពងនេះដែរខ្ញុំដាក់គ្រឿងមិញមានម្សៅស៊ុបហើយនឹងម្រេចហើយយើងចង់ញ៉ាំឆ្អិនតេបែបនេះក៏បានឬក៏បងប្អូនលាយជាទឹកម្រេចឬក៏ទឹកម្ទេសទឹកត្រីកោះកុងអីចុចក៏បានដែរបងប្អូនតែចំពោះខ្ញុំវិញគឺយើងអត់មានចុចទឹកត្រីកោះកុងឬក៏ទឹកម្រេចអីទៀតទេគឺយើងញ៉ាំបែបនេះតែម្ដងដោយសារតែខ្ញុំដាក់ម្សៅសុខខ្នុរចូលហើយហ្នឹងគឺយើងអត់ចុចអីទៀតទេចាហើយនេះបងប្អូននេះគឺយើងបំពងជាលើកចុងក្រោយព្រោះថាវាអស់ហើយវានៅតែប៉ុណ្្នឹងទេអញ្ចឹងយើងបំពងតែប៉ុណ្្នឹងទៀតគឺរួចរាល់ហើយនៅសល់ម្ដុំចុងក្រោយគេនេះគឺវាក់ផ្ដាច់ព្រាត់ហើយដុំកូនបើហើយយើងក៏ស្រង់វាចេញមកដួសដាក់ចានហើយយកមកញ៉ាំតែម្ដងគឺថាស្រួយឆ្ងាញ់មែនតែនតែម្ដងណាបងប្អូនហើយបងប្អូនអាចសាកបានវិធីធ្វើងាយងាយស្រួលស្រួលតែមិនចំណាយពេលយូរមិនចំណាយអស់លុយច្រើនទេកូនត្រីត្រឹមតែ2ខាំ 2,500 រៀលទេហើយម្សៅបំពងនោះមកកញ្ចប់ពងទាមកគ្រាប់តែប៉ុណ្្នឹងឯងគឺរួចរាល់ងាយងាយសម្រាប់ដែលយើងធ្វើញ៉ាំលេងអញ្ចឹងណាបងប្អូនចានេះគឺរីករាយហើយបងប្អូនតាស់មកញ៉ាំទាំងអស់គ្នាព្រោះតែបញ្ចូលសម្លេងហ្នឹងនឹកឃើញរសជាតិត្រីដែលយើងញ៉ាំទៅស្រួយស្រាប់តែម្ដងអញ្ចឹងលេចថាចង់ញ៉ាំម្ដងទៀតអញ្ចឹងណាបងប្អូនឃ្លានម្ដងទៀតដែរគ្រាន់តែយកវីដេអូនេះមកបញ្ចូលសម្លេងហ៎ឥឡូវតាស់ភ្លក់ទាំងអស់គ្នាបងប្អូនហើយវីដេអូរបស់ខ្ញុំនេះក៏មានតែប៉ុណ្្នេះដែរអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំពីដើមរហូតដល់ចប់អរគុណបាយបាយ